បាទតាមនៅគ្រប់នឹងជម្រាបសួរបាទក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទស្វាគមន៍សាជាថ្មីបងប្អូនចូលមកកាន់ការតម្រុយឆ្នោតយួនបាទសម្រាប់ថ្ងៃទី28បាទខែ9នឹងឆ្នាំ2025ទាំងអស់គ្នាផងដែរបាទតោះ OK បងប្អូនយើងទាំងអស់គ្នាមុននឹងយើងចូលទៅយកជាមួយនឹងតម្រុយថ្ងៃថ្មីបាទថ្ងៃទី28យើងទៅពិនិត្យមើលជាមួយនឹងតម្រុយថ្ងៃចាស់ថ្ងៃទី27ក៏ដូចជាលទ្ធផលថ្ងៃចាស់ថ្ងៃទី27នឹងម៉ោង4និងម៉ោង6:30នាទីទាំងអស់គ្នាផងដែរតោះបាទត OK បងប្អូនទាំងគ្នានេះគឺជាលទ្ធផលម៉ោង4:30នាទីហើយតម្រុយដែល admin ឲ្យអូសខ្ទង់30ខ្ទង់50គឺស្ដាយមែនទែនគ្នាដោយប៉ុស្តិ៍3ស្ដីគឺវាចេញជាមួយនឹង20អូសណាគ្នាដោយប៉ុស្តិ៍3ចេញ21និងប៉ុស្តិ៍ D យើងចេញ24ហើយស្ដាយជាមួយនឹង2លេខប៉ុស្តិ៍ A មែនទេអ្នកគ្នាដោយ2លេខបាទលេខទូច3យើងគឺយើងឲ្យជាមួយនឹង75អ្នកគ្នា75ហើយ37គុណ73ណាតែលេខនេះវាចេញ79អ្នកគ្នាគឺវារងលើរងរងក្រងក្រាស់អ្នកគ្នាសម្រាប់ម៉ោង4:30នាទីប៉ុស្តិ៍ A ណាគឺស្ដាយមែនទែនបងប្អូនទាំងគ្នាដោយ admin ឲ្យ75សង្ឃឹមថាអាចនឹងចេញចំពីលេខអញ្ចឹងណាតែវាឡើងទៅដល់79អ្នកគ្នាសម្រាប់ប៉ុស្តិ៍ A ហើយសម្រាប់3លេខមែនទេអ្នកគ្នាស្ដាយមែនទេដោយ admin ឲ្យ475ប៉ុស្តិ៍ A គឺចេញ465មកវិញអ្នកគ្នាគឺលេខនេះថាឈឺចិត្តមែនទេអ្នកគ្នាដោយវាគៀកគៀកតែម្ដងណាបើថាស៊ីឲ្យឆ្ងាយហ្មង admin ថាតែវាស៊ីគៀកគៀកអញ្ចឹងពេកដូចមានអារម្មណ៍ថាយ៉ាប់មែនទេអ្នកគ្នាសម្រាប់លេខនេះណាតោះ OK បងប្អូនទាំងគ្នាយើងមកមើលជាមួយនឹងម៉ោងបាទ6:30នាទីម្ដងដោយយើងចេញជាមួយគ្រាប់អូសតាមមួយគ្រាប់ទេអ្នកគ្នាគឺ56បាទ56ចេញមួយគ្រាប់ទេហើយ admin ដាក់58លេខនេះវាចេញជាមួយនឹង68មកវិញអ្នកគ្នាហើយដល់ទៅពេល admin ឲ្យ83វាចេញ93អ្នកគ្នាគឺលេខនេះគឺថាស៊ីរងគៀកគៀកហ្មងគ្នាគឺអត់ឆ្ងាយទេបើយើងគិតទៅដូចជា admin ឲ្យ37ចឹងដល់ពេលចេញចេញ30គុណមកវិញអ្នកគ្នាគឺផ្សាយមែនទែនហើយសម្រាប់ខ្ទង់9ឲ្យពីសំមិញអត់ចេញទេអ្នកគ្នាចេញបានតា91 19មកគ្រាប់គត់ហើយមកថ្ងៃនេះគឺ19ទៀតលេខពិបាកមែនទែនគ្នាដោយប្រហែលរយៈនេះយើងកាត់និយាយត្រូវទេដោយសារតែវាចេញតាដែរដែរអញ្ចឹងណាបើសិនជាវាដូរលេខឲ្យឆ្លាស់ស្អាតហ្មងគាត់ថាតម្រុយយើងអាចនឹងចូលតែដល់ទៅពេលវាចេញមកដែរដែរអញ្ចឹងរហូតគឺពិបាកក្នុងការកាត់មែនទេអ្នកគ្នាតោះ OK បងប្អូនទាំងគ្នាយើងពិនិត្យមើលជាមួយនឹងលទ្ធផលថ្ងៃចាស់តែប៉ុណ្្នឹងទៅបានអ្នកគ្នាយើងចូលទៅយកជាមួយនឹងតម្រុយថ្ងៃថ្មីហ្នឹងឯងតោះថ្ងៃទី28ខែ9 2025តោះគ្នាបើចឹង admin លុបជាមួយនឹងតម្រុយថ្ងៃចាស់ចោលសិនណាគ្នាបាទសង្ឃឹមថាតម្រុយថ្ងៃថ្មីនេះគឺហែងហែងសំណាងល្អចុះអ្នកគ្នាបាទព្យាយាមកាត់អស់ហើយអ្នកគ្នាអស់ពីសមត្ថភាពក្នុងការកាត់ណាចម្រាញ់យកលេខល្អៗមកហើយតោះអ្នកគ្នាតោះថ្ងៃទី28ថ្ងៃថ្មីអត់មានដងថ្ងៃខែសិនណាតោះលេខអូសបាទចឹងគ្រាប់អូសមានពីរគ្រាប់ដូចសពដងអ្នកគ្នាគឺយើងមានចិត្តអូសសម្រាប់គ្រាប់អូសទី1ណាបាទខាងនេះយើងអូសក្រាស់ទាំងអស់តោះគ្រាប់អូសទី2យើងមាន8អូសអ្នកគ្នាបាទចឹងអូយើងមានចិត្តអូស8អូសមកមកទៅគ្នាគឺមាន2គ្រាប់អូសគឺមានចិត្តអូស8អូសគឺយើងអូស4ប៉ោះដូចសពដងបាទប៉ោះ A B C និង D ហើយយើងលេងម៉ោង4និងម៉ោង6តោះយើងមកមើលជាមួយនឹងពីរលេខទាំងអស់គ្នាបងប្អូនទាំងគ្នាតោះពីរលេខយើងមាន73សម្រាប់គ្រាប់ទី1បាទពាក់ព័ន្ធគ្រាប់អូសរបស់យើងគ្រាប់ទី2យើងមាន81អ្នកគ្នាក៏នេះពាក់ព័ន្ធនឹងគ្រាប់អូសរបស់យើងដូចគ្នាបាទតគ្រាប់ទី3យើងមាន17អ្នកគ្នាបាទគ្រាប់ទី4យើងមាន38តោះ OK បងប្អូនទាំងគ្នាពីរលេខយើងមាន4គ្រាប់ហ្នឹងឯងបាទគឺ73 81 17 38ណាគ្នាហើយសម្រាប់ពីរលេខបងប្អូនយើងអាចយកទៅលេងគុណបានបាទពីរលេខយើងពេលច្រើនពេលខ្លះត្រង់មិនចេញទៅចេញគុណអញ្ចឹងណាគ្នាហើយពេលខ្លះក៏វាចេញត្រង់ចេញគុណអញ្ចឹងទៅវាដល់ថ្ងៃអញ្ចឹងណាដោយសារតែថ្ងៃទី27នេះគឺយើងអត់បានចេញសោះតែម្ដងណាគ្នាគឺវាចេញបានតែគ្រប់អូសមកគ្រប់គុតស្ដាយមែនទែនបាទចឹងពីលេខថ្ងៃទី28យើងនេះយើងមាន73 81 17 38គ្នាយើងអាចលេងគុណបានសម្រាប់ពីលេខតោះមើល3លេខទាំងអស់គ្នាណាពុកម៉ែបងប្អូនយើងទាំងគ្នាបាទតោះ3លេខទី1លេខធំយើងមាន382ណាគ្នាសម្រាប់បងប្អូនយកយើងយកទៅចាក់ផ្សងសំណាងតោះលេខទី2យើងមាន247ពុកម៉ែបងប្អូនទាំងគ្នាបាទបាទលេខទី3យើងមាន648ហើយចុះសម្រាប់3លេខមានតែប៉ុណ្ណឹងតែគ្នាគឺយើងមាន382 237និង648អ្នកគ្នាសម្រាប់3លេខគឺយើងមានតែប៉ុណ្្នឹងទេហើយពុកម៉ែបងប្អូនយើងស្រឡាញ់ពេញចិត្តអាចយកទៅធ្វើការចាក់ផ្សងសំណាងបានគ្រាន់តែថាមិនព្យាយាមបុកពេកទេអ្នកគ្នាយើងលេងល្មមល្មមទៅបាទមិនបុកខ្លាំងពេកទេដោយសារតែ3លេខយើងចាក់មានត្រូវទេមិនរងក្រាស់រងស្ដាងអីច្រើនពេកទេបើថាលេងត្រង់លេងត្រង់ទៅអ្នកគ្នាហើយបើថាចង់គុណមកគ្រាប់អីក៏គុណទៅបាទអញ្ចឹងតម្រុយថ្ងៃទី28មានតែប៉ុណ្្នឹងទេអ្នកគ្នាគឺគ្រាប់អូសយើងមានចិត្តអូស8អូសយើងអូស4ប៉ុស្តិ៍ណាគឺប៉ុស្តិ៍ A B C និង D អ្នកគ្នាហើយយើងអូស2 P ម៉ោង4ម៉ោង6បាទពីរលេខគឺយើងមានចំនួន4គ្រាប់អ្នកគ្នាគឺចិត្ត381 1738ហើយ3លេខយើងមាន382 237 648ហើយបញ្ជាក់មួយអ្នកគ្នាសម្រាប់ពីរលេខបងប្អូនអាចយកទៅលេងគុណបានបាទលេងត្រង់ក៏បានគុណក៏បានឬក៏លេងទាំងពីរក៏បានដែរអ្នកគ្នាសម្រាប់តម្រុយយើងណា តោះ OK បងប្អូនយើងគ្នាសម្រាប់100ថ្ងៃថ្មីទី28មានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនយើងស្រឡាញ់ពេញចិត្តអាចយកទៅធ្វើការចាក់ផ្សងសំណាងបានណាពុកម៉ែបងប្អូនយើងទាំងគ្នាបាទហើយបើសិនជាអត់ពេញចិត្តទេគ្រាន់តែមើលលេងកំសាន្តទៅក៏បានដែរអត់មានអត់បខំទេអ្នកគ្នាសារតម្រុយយើងមិនដាក់ទៅគឺដឹងតែថាលទ្ធផលចេញដូច100%ទេអ្នកគ្នាគឺគ្រាន់តែជាការកាត់លេខតាមរយៈដែល admin គិតថាអាចចេញអញ្ចឹងណាហើយក៏យកមកចែកជូនបងពុកម៉ែបងប្អូនយើងយកទៅមើលលេងកំសាន្តទៅហើយបើសិនជាពុកម៉ែបងប្អូនយើងគិតថាត្រូវក៏យកទៅចាក់ចុះអ្នកគ្នាហើយបងប្អូនបងប្អូនយើងទាំងគ្នាកុំភ្លេចណាធ្វើការជួយចុច like ដាក់មេដៃហើយបងប្អូនយើងថ្មីថ្មីកុំភ្លេចធ្វើការជួយចុច subscribe channel admin ម្នាក់មួយម្នាក់មួយផងបាទដើម្បីធ្វើការលើកទឹកចិត្តដល់ admin ក្នុងការធ្វើតម្រុយចែកជូនបងប្អូនយើងប្រចាំថ្ងៃទាំងគ្នាតោះ OK បងប្អូនយើងទាំងគ្នាមានមានតែប៉ុណ្្នឹងទេបាទចឹងសូមអរគុណសូមជម្រាបលាជូនពរពុកម៉ែបងប្អូនយើងហេងហេងសំណាងល្អទាំងអស់គ្នាផងដែរបាទ។